ខ្ញុំ និយាយទៅខ្ញុំអស់តាំងពីក្មេងវាចៃដន្យទៅហើយមិនគួរស្ដាយតាស្ដាយគិតលឿនពេកជំនាន់នោះឥឡូវកូន3ហើយបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងឲ្យក្មេងៗដែលមិនដឹងថាតើកមុំកមុំពីសង្គមជំនាន់ដើមពេលដែលងូតទឹកកដាលវាកដាលអីជាមួយក្អមចងពងមាត់កំពុងអីនេះតើងូតទឹកបែបណាតោះទៅទស្សនាវីដេអូជាមួយខ្ញុំ អូបងងូតកដាវាចឹងឯង ចុះពីដើមអូនទៅរកបន្ទប់ឯណាគេងូតអានេះពីដើមមានតាពាំងមានបឹងប៉ុន្តែយើងរកតាពាំងបឹងបាននេះហៅប្រទេសហាបន្លាយប៉ុណ្ណឹងល្មមងូតដែរអីគេ ចុះគេដើរមកតាមផ្លូវមិនឃើញនោះដល់កដាវា ចុះយើងមិនស្រានណាអូនយើងចង់អញ្ចឹងយើងក៏អាងូតធម្មតាហ្នឹង អៀនណាបង អីធ្វើម៉េចពីដើមមិនឯងទៅរកបន្ទប់ណាអូនមិនដូចឥឡូវមានបន្ទប់ក្នុងបន្ទប់ទឹកមានសិនជាទេឥឡូវ ឥឡូវងុយមិនចេះបង អូខេបងប្អូនអរគ្នាឥឡូវខ្ញុំងូតឲ្យបងអូនស្រីមើលណាពីដើមងូតមិនខ្ញុំកើតមិនទាន់ដែរទេខ្ញុំលឺម្ដាយខ្ញុំថានេះដួសចឹងមក ដួសមើល ជំនាន់ហ្នឹងប្រើក្អ អូនឯងបាច់ងូតទេឯងមើលតែបងបានបាច់ងូតទេអឺ ទេសាក់ដួសដែរ ណាហើយធ្វើម៉េចទេ ហើយចាក់ បាច់ចាក់យីមកអូយ៉ា ចាក់ស្រួលបង បងអូនអើយតែពិតខ្ញុំអត់ចង់ទេដោយសារសិល្បៈដោយសារជីវភាពខ្ញុំមកខ្ញុំខ្ញុំទៅតល់ណាខ្ញុំអត់ចង់ខ្ញុំធុញទេមកងូតឯណាស្រីស្រីអីខ្ញុំធុញឡើយហើយមងាខ្ញុំអត់ចង់ទេមុខរបរនេះណាបើតែវាមិនដឹងទៅរកស៊ីអីដើម្បីគ្រួសារដើម្បីពុនកូនមានអាទ្រាំមើលពួកបងប្អូនចង់ពងនេះអើយខិចចាងូតងូតចេះណា ចា អូយចាក់ស្រួលណាបង អូយអូនអូនចាក់មកវាជ្រាបដល់ក្រោមវាចាក់ឡើង នេះសុំគាត់ទេ ស្រួលមិនយ៉ាក់លិច នោះ គេ លិច តមកគេចេះណា ចា ហើយនេះគេលក់ចែកចេះ ហើយគេជូត ជូតយល់ទេមានស្អីទេច្រំនោះនោះចឹងឯងណានេះណាទៅហើយសួរថាតើខ្លួនយើងនេះយើងធ្វើម៉េចខ្លួនឯងនេះ អត់ហាប់ហើបទៅចាក់ចូល ទៅ ខ្ញុំត្រូវប្រហាប់ដែរមែន អត់ទេអត់ទេមិនបាច់ទេបើឃើញមើលនេះឯង អូ អត់ដោះចឹង លោកចេះឯងនេះជីវិតណាមានអីទេអត់មានបន្ទប់អីទេហើយចឹងចឹងទៅចឹងទៅនេះអត់ទេ ងាត់ថយអស់ហាបង លៀងផ្លូវនេះពីដើមអត់មានសាប៊ូអីទំនើបអីល្អចឹងទេយើងប្រើស្លឹកកអីខ្លះចឹងទៅអានេះសាប៊ូ Uvel សម្រាប់សក់បែកចុងសក់ខូចសក់ជ្រុះសក់អីល្អក្បាលមានអង្គែអីកក់ទៅល្អហ្នឹងមកនេះចឹងហ៎ណា កក់សក់ដែរ ណៃមិនកក់ឯងគីឡូសាច់អីសសទឹកនេះអាចរោលក៏បងអីទេបងដើម្បីជីវភាពអ៊ូយបងមានធ្វើ ខ្ញុំ ណាហើយសាប៊ូយូវើនេះអាសេរីថ្មីពពុះច្រើនណាស់ប៉ណ្ណឹងមកហើយលុង តុំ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  វាដាក់ឃើញអត់តែសាច់តែប៉ុន្តែយើងអត់មានអីទប់ហ៎ អត់មានអីកល អូខេខ្ញុំពិបាកមែនតើក្នុងខ្ញុំខ្ញុំទឹមស្ត្រីថ្ងៃទី1ចឹងចឹងបងប្អូនសួរថាពីដើមឡើងមានអីងូតគឺងូតចែកនោះណា ចា ហើយមានក្អមនឹងហើយគេដួសមកក្អមយកទៅផ្ទះខែនឹងទៅអូយ មើលដែរបានអត់តំណងនេះមើលទៅដូចចាក់ស្រួល ខ្លាចរោលស្បែកអត់ឯងបើស្បែកបងអត់អីស្បែកបងយិនសិនហើយ ជ្រុះហើយជ្រុះញាតិទៅណាក៏ឃើញតែសក់និយាយទៅក៏លោកកលៀបណាក៏ឃើញតែសក់ដែរហើយបើនិយាយពីរឿងទឹកទឹកវិញណាស្ទះទឹកអស់ហើយដោយសារតែរឿងសក់ហ្នឹងប្រើអីក៏មិនដែរត្រូវដែរតែឥឡូវប្រើជាមួយនឹងឈុតសាប៊ូយូវ៉ែលតែមួយអាទិត្យឲ្យឃើញប្លែកហ្មងណាសក់ក៏អន់ជ្រុះហើយសំខាន់ណាកូនសក់ដោះមកឡើងជ្រុងច្រាំងហ្មងឃើញសក់ខ្លួនឯងឡើងភ្លឺរលោងឡើងតុនហ្មងណា។